សូមរីបសួរបងប្អូនថ្ងៃនេះនាងខ្ញុំសូមបង្ហាញជូននៅមុខម្ហូបដែលគេពេញនិយមមួយមុខនៅតាមភោជនីយដ្ឋានចិនផ្សេងផ្សេងតែកតែមានគឺទាបេកាំងទីបេកាំងនេះបងប្អូនដែលទៅតាមហាងចិនភិកច្រើនគាត់កំងពីព្រោះវាមានរសជាតិឆ្ងាញ់ឥឡូវនាងខ្ញុំសូមបង្ហាញជូនពីវិធីធ្វើទាំងអស់គ្នា ហើយសូមបងប្អូនមេតាជួយ follow page Emma Homemaker ផងដើម្បីទទួលបានវីដេអូថ្មីថ្មីទៀតឥឡូវនេះនាងខ្ញុំបានតែងតៀខ្វៃមកពីផ្សារហើយនាងខ្ញុំត្រូវយកតៀនេះយកមកភ្លះស្បែកវាហើយការភ្លះនេះយើងអាចភ្លះឲ្យដោយសាច់ជាប់សាច់តិចតិចទៅហើយយើងភ្លះដុំល្មមល្មមដើម្បីយើងងាយស្រួលនៅក្នុងការទទួលទាន ហើយបងប្អូនអឺអាចធ្វើមហូបមហូបមួយប្រភេទនេះដើម្បីញ៉ាំនៅជុំគ្រួសារនៅថ្ងៃឈប់សម្រាកគឺវាឆ្ងាញ់ហើយมันអស់ចំណាយច្រើនចំពោះការធ្វើនៅផ្ទះបើសិនជាបងប្អូនទៅទទួលទាននៅភោជនីយដ្ឋាននឹងអស់ថវិកាច្រើនជាងការយើងធ្វើនៅផ្ទះឥឡូវនេះខ្ញុំផ្លែរសជាតិហើយអឺនេះគឺជាស្បែករបស់យើងដែលយើងព្រះចេញបាញ់មិញ ហើយបន្តមកទៀតនឹងខ្ញុំផ្លះយកសាច់វាដែលនៅជាប់នឹងឆ្អឹងហ្នឹងគឺផ្លះសាច់ហ្នឹងចេញទាំងអស់ហើយចំពោះឆ្អឹងក៏នឹងខ្ញុំអត់ចាដែរនឹងខ្ញុំអាចយកទៅដាំឬងាស់នៅក្នុងទឹកសឡយយើងអាចអយកជាតិវាកុំចោលកុំឲ្យស្ដាយហើយនៅពេលដែលយើងផ្លះរួចហើយគឺសាច់យើងយើងដាក់មួយឡែកទៅហើយបន្តមកទៀតយើងត្រូវយកសាច់ហ្នឹង យកមកកាត់វាជាដុំតូចៗបែបនេះដូចនៅក្នុងវីដេអូនេះខ្ញុំបង្ហាញជូនអញ្ចឹងបងប្អូនយើងកាត់ដុំតូចៗបែបនេះហើយយើងទុកមួយឡែកទៀតដើម្បីឆាអលីគ្រឿងផ្សំនៅក្នុងមុខម្ហូបមួយមុខនេះបន្ទាប់ពីនេះខ្ញុំកាត់ហើយគឺវាបែបនេះហើយនឹងខ្ញុំនឹងត្រូវយកសាច់ទីនេះទៅឆាជាមួយនឹងអខ្ទឹមបារាំងហើយនឹងម្ទេសផ្លោត ហើយនឹងស្លឹកតំហើយបើបងប្អូនមាន salary បងប្អូនអាចដាក់ salary ពីលើក៏បានដែរឥឡូវនេះខ្ញុំបន្តមកធ្វើការឆាទាំងអស់គ្នាឥឡូវនេះខ្ញុំធ្វើការបំពងស្បែកទាសិននេះគឺជាស្បែកទាដែលនឹងខ្ញុំភ្លះចាញ់បាញ់មិញខ្ញុំដាក់ខ្លាញ់ចោលហើយនឹងខ្ញុំបំពងស្បែកទានេះឲ្យវាឡើងស្រួយបន្ទាប់មកយើងត្រឡប់មកមកជាហៀងទៀតជាការស្រាច់ គឺវារហះណាបងប្អូនតែមួយផ្លែគឺបានហើយឥឡូវបន្តពីយើងបំពងហើយយើងចាក់ខ្លាញ់ចេញយើងចាប់ដើមឆាតែម្ដងគឺយើងដាក់ខ្ទឹមសជោយើងបំពងខ្ទឹមសឲ្យឡើងឈ្ងុយទៅយើងក៏យើងដាក់អឹមខ្ទឹមបារាំងឲ្យដល់មកទេផ្លោកជោហើយយើងឆាច្បល់វាមកសិនទូដើម្បីឲ្យបន្លែរបស់យើងទន់បន្តិចបើតបមកនឹងខ្ញុំដាក់អំបិលជោបន្តិច ហើយយើងត្រឡប់វាពីបីត្រឡប់ទៀតទៅដើម្បីឲ្យបន្លែយើងវាតន់ល្អហើយចងក្រាយនឹងខ្ញុំដាក់សាច់ចូលក្រ ாய் ពីព្រោះសាច់នេះវាឆ្អិនស្រាប់ហើយវាងាយស្រួលទេបន្ទាប់ពីដាក់សាច់ចូលនឹងខ្ញុំត្រឡប់វាឲ្យសាប់ជាមួយនឹងបន្លែទៅទៅហើយបន្ទាប់មកយើងធ្វើការថែមគ្រឿងផ្សេងផ្សេងឥឡូវនេះខ្ញុំចាប់ដាក់ oyster sauce ប្រេងខ ճ ងចូលទៅមុនគេឲ្យប៊ីចេងបន្តិច ហើយនេះខ្ញុំដាក់ស្កដ៏សបន្តិចបន្ទាប់មកនឹងខ្ញុំដាក់តាក់ស៊ីអ៊ីវតាក់ស៊ីអ៊ីវរសាយយើងច្បាស់វាបន្តិចទៅហើយបានយើងដាក់ប្រេងល្ងដាក់ប្រេងល្ងនេះគឺវាមានក្លិនឈ្ងុយហើយបន្ទាប់មកនឹងខ្ញុំដាក់ទឹកម្សៅឆាចូលហើយបន្ទាប់មកចុងក្រោយនឹងខ្ញុំដាក់ស្លឹកខ្ទឹមចូល ឥឡូវយើងមកលាយស ਾਸ ទាំងអស់គ្នានេះគឺជាស ਾਸ ដេននីងខ្ញុំប្រើគឺជាប្រភេទសៀងដែលយើងតែងបាននៅតាមストបផ្សេងផ្សេងហើយនឹងឥឡូវនាងខ្ញុំចាប់ដានចាក់ទឹកទាខ្វៃដែលគេឲ្យនៅក្នុងទាខ្វៃដែលពេលដែលយើងតែងនោះគឺគេឲ្យទឹកនោះមកហើយឥឡូវយើងយកមកលាយជាមួយនឹងទឹកហ ਾਇ សិនស ਾਸ របស់យើងយើងលាយមកល្មមដែលវាខាប់ហើយយើង mix វាឲ្យបាន អ uh, <laughs> បបវាជាស្ដាងស្ដាងហើយនឹងខ្ញុំទុកមួយ like សិនសម្រាប់ប្រើហើយនឹងខ្ញុំមានគល់ខ្ទឹមហើយនឹងខ្ញុំកាត់វាជាសរសៃសរសៃហើយយកមកត្រាំជាមួយទឹកប្រជាដើម្បីឲ្យវាស្រួយឥឡូវនេះមកហូបទាពេកកាំងរបស់យើងបានធ្វើរួចរាល់ហើយហើយមួយមុខនេះប្រៀបដូចជាពីមុខអញ្ចឹងគឺបងប្អូនអាចទៅទូទៀនខ្ចប់ជាមួយស្បែកទៀននឹងជាមួយនឹងបកពីផងហើយខ្ចប់សាច់ទៀននឹងជាមួយនឹងស្លាត់ផង ហើយបងប្អូនបានសាក់លបងធ្វើតតួតាននៅក្នុងក្រុមគ្រូសាហើយសូមជួយខមមិនប្រាប់នាងខ្ញុំផងតើបងប្អូនយល់យ៉ាងណាដែរចំពោះមុខមហូបមួយមុខនេះរង់ចាំខមមិនរបស់បងប្អូនការ Like ការ Share របស់បងប្អូនធ្វើឲ្យនាងខ្ញុំមានកម្លាំងចិត្តនៅក្នុងការបន្តធ្វើវីដេអូផ្លែកផ្លែជូនបងប្អូនទស្សនាបន្តទៀតហើយឥឡូវនេះនាងខ្ញុំសូមបង្ហាញជូនពីរបៀបញ៉ាំគឺនាងខ្ញុំដាក់ស្បែកទីនៅលើ សម្បาะបបាបាតតមកនាងខ្ញុំដាក់បន្លាយជោហើយបាតតមកចុងក្រោយនាងខ្ញុំដាក់សอสពីលើចាគឺបែបនេះយើងទទួលទានបែបនេះគឺឆ្ងាញ់ខ្លាំងបងប្អូនអាចសាកល្បងធ្វើទៅហើយពេលនេះវីដេអូរបស់យើងបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំសូមអរគុណបងប្អូនដែលតែងតែផ្ដល់កម្លាំងចិត្តហើយតាមដានវីដេអូរបស់នាងខ្ញុំហើយសូមអរគុណ និងសូមជម្រាបលីបងប្អូនតរត្រឹមបណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀត